សៀមនឹងដោះលែងទាហានខ្មែរ18នាក់នៅថ្ងៃទី23នេះបើតាមព័ត៌មានរបស់សៀមមួយចំនួនបានផ្សព្វផ្សាយអំពីដំណឹងនេះក៏ប៉ុន្តែយើងមើលថាតើមូលហេតុអ្វីបានសៀមព្រមដោះលែងទាហានខ្មែរ18នាក់មានអ្វីនៅពីក្រោយតាមពិតទៅសៀមព្រមដោះលែងទាហានខ្មែរ18នាក់នេះដោយសារសម្ពាធរបស់សហរដ្ឋអាមេរិកហើយនឹងសម្ពាធរបស់អាស៊ានដែលបង្ខំឲ្យសៀមត្រូវតែដោះលែងមូលហេតុដែលសៀមមិនព្រមដោះលែងទាហានខ្មែរ18រូបដែលសៀមចាប់យកទៅនេះដំបូងសៀមគិតថាអាចយកប្រយោជន៍ពីទាហានខ្មែរ18រូបនេះបានតាមរយៈការបំបាក់ស្មារតីដល់យុទ្ធជនខ្មែរមិនឲ្យហ៊ានចូលសមរភូមិប្រយុទ្ធជាមួយនឹងសៀមហើយសៀមគិតថានឹងដាក់លក្ខខណ្ឌឲ្យហ៊ុនសែនកាត់ដីមួយចំនួនជាធ្នូនឹងការដោះលែងទាហាន18នាក់នេះក៏ប៉ុន្តែអ្វីដែលសៀមរំពឹងទុកត្រូវបានបរាជ័យទាំងស្រុងដោយសារទី1ហ៊ុនសែនមិនអាចយកដីទៅដូរនឹងយុទ្ធជន18នាក់នោះបានទេសៀមបានស្គាល់ហ៊ុនសែនច្បាស់ថាហ៊ុនសែនសុខចិត្តយកដីទៅដូរនឹងអំណាចប្រកូលរបស់ខ្លួនហ៊ុនសែនសុខចិត្តពលិកម្មទាហានរាប់ពាន់រាប់ម៉ឺននាក់ក៏ដោយដើម្បីការពារអំណាចខ្លួននេះចំណុចមួយដែលសៀមយល់ច្បាស់ពីហ៊ុនសែនចំណុចទី2សៀមដែលចង់បំបាក់ស្មារតីយុទ្ធជនរបស់ខ្មែរតាមរយៈចិត្តសាស្ត្រសៀមមិនអាចធ្វើទៅបានទេនៅពេលនេះដោយសារហ៊ុនសែនហើយនឹងហ៊ុនម៉ាណែតរត់ទៅពឹងអង្គការសហប្រជាជាតិសហរដ្ឋអាមេរិកនិងអាស៊ានកាលណាមានភាគីទី3ចូលរួមធ្វើឲ្យសៀមចាញ់ប្រៀបមិនអាចធ្វើអ្វីបានតាមចិត្តនោះទេដូច្នេះអ្វីដែលជាក្តីសង្ឃឹមរបស់សៀមត្រូវបរាជ័យសារជាថ្មីម្ដងទៀតដោយស្ថានភាពខុសពីក្តីសង្ឃឹមរបស់សៀមគ្មានការប្រយុទ្ធបន្តបើទុកទាហានខ្មែរទាំង18នាក់គឺសៀមខាតច្រើនជាងចំណេញព្រោះថាទាហានខ្មែរ18នាក់នេះមិនមែននាំសំណាងឲ្យសៀមដោយការគិតរបស់សៀមទេគឺជាគ្រោះទៅវិញទេដោយសារហ៊ុនសែនបានយកទាហាន18នាក់នេះទៅជាសន្លឹកបៀដើម្បីលេងជាមួយនឹងសៀមបានដោយបងប្អូនដឹងហើយហ៊ុនសែនគ្មានបៀសម្រាប់លេងជាមួយនឹងសៀមទេក៏ប៉ុន្តែហ៊ុនសែនអាចយកទាហានខ្មែរ18នេះធ្វើជាបៀដើម្បីតតាំងជាមួយនឹងសៀមបានតាមរយៈការបង្ហាញទៅអង្គការសហប្រជាជាតិហើយនឹងសហរដ្ឋអាមេរិកហើយនៅប្រទេសអាស៊ានថាសៀមបានរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរដោយលួចចាប់ទាហានរបស់ខ្មែរវាជាការពិតសៀមបានរំលោភសិទ្ធិមនុស្សផងសៀមបានរំលោភទៅលើអធិបតេយ្យភាពប្រទេសជិតខាងផងអញ្ចឹងសៀមចាញ់ប្រៀបនៅក្នុងល្បែងនយោបាយរវាងកម្ពុជានិងសៀមដោយសារសៀមគឺជាប្រទេសដែលមានកំហុសសៀមគឺជាប្រទេសដែលឈ្លានពានប្រទេសកម្ពុជាសៀមប្រៀបដូចជាមនុស្សម្នាក់ដែលជាមនុស្សធំហើយទៅរំលោភកម្ពុជាដែលជាកូនក្មេងតូចអញ្ចឹងហើយបើមានភាគីទី3ដែលធំជាងសៀមចូលមកអន្តរាគមន៍គឺសៀមប្រកាសជាចាញ់ប្រៀបទៅក្មេងតូចជាមិនខាននេះជាមូលហេតុដែលសៀមត្រូវតែដោះលែងយុទ្ធជនទាំង18នាក់វីរៈយុទ្ធជនទាំង18នាក់នេះនឹងត្រូវដោះលែងនៅថ្ងៃទី23ក៏ប៉ុន្តែសៀមមុននឹងលែងវីរៈយុទ្ធជន18នាក់នេះសៀមត្រូវធ្វើអ្វីមួយដើម្បីឲ្យច្បាស់ថាសៀមមិនខាតច្រើនសៀមប្រកាសជានឹងឲ្យយុទ្ធជនទាំង18នាក់នេះធ្វើសន្និសីទកសែតហើយឲ្យយុទ្ធជនទាំង18នាក់នេះនិយាយថាសៀមគោរពសិទ្ធិមនុស្សសៀមយកចិត្តទុកដាក់ថែរក្សាខ្លួនបានល្អជាមិនខាតឡើយវិធីបែបនេះគឺសៀមដើម្បីយកចំណេញនៅពេលដែលយុទ្ធជនទាំង18នាក់ត្រឡប់មកស្រុកវិញយុទ្ធជនទាំង18នាក់អាចនិយាយបរិហាពីសៀមថាសៀមបានធ្វើទុកបុកម្នេញធ្វើទរណកម្មមកលើខ្លួនសៀមការពារនៅពេលដែលយុទ្ធជនទាំង18នាក់នេះត្រឡប់មកកម្ពុជាហើយយុទ្ធជនទាំង18នាក់នេះបរិហាអំពីសៀមអញ្ចឹងសៀមត្រូវតែធ្វើដើម្បីការពារមុនគឺឲ្យយុទ្ធជនទាំង18នាក់នេះអរគុណសៀមហើយលើកសរសើរសៀមប្រាប់អន្តរជាតិថាសៀមនេះយកចិត្តទុកដាក់គោរពសិទ្ធិមនុស្សបានល្អមិនធ្វើទុកបុកម្នេញមិនធ្វើទរណកម្មមកលើខ្លួនបើទោះបីជាយុទ្ធជនទាំង18នាក់ត្រូវបានធ្វើទរណកម្មធ្វើទុកបុកម្នេញយ៉ាងណាក៏ដោយពេលដែលយុទ្ធជនទាំង18នាក់នេះត្រឡប់មកស្រុកខ្មែរវិញហើយយុទ្ធជនទាំង18នាក់នេះនិយាយបរិហាពីសៀមប្រកាសជាមិនមានប្រសិទ្ធភាពនោះទេអញ្ចឹងសៀមនឹងប្រើវិធីនេះមុននឹងឲ្យយុទ្ធជនទាំង18នាក់នេះត្រឡប់មកស្រុកខ្មែរសៀមនឹងអាចឲ្យយុទ្ធជនទាំង18នាក់នេះនៅថ្ងៃទី22នេះនឹងធ្វើសន្និសីទកសែតហើយនិយាយពីរឿងការគោរពសិទ្ធិមនុស្សការថែរក្សារបស់សៀមជាមិនខាននេះបើសិនជាសៀមដោះលែងដោយការគ្រោងទុកនៅថ្ងៃទី23ក៏ប៉ុន្តែមានចំណុចមួយទៀតចំណុចនេះសៀមអាចនឹងមិនលែងយុទ្ធជនទាំង18នាក់នោះទេបើសិនជាក្នុងចំណោមយុទ្ធជនទាំង18នាក់
នាក់នោះសៀមបានធ្វើឲ្យយុទ្ធជនណាម្នាក់ក្នុងចំណោម18នាក់នោះក្លាយជាជនពិការឬក៏អាចធ្វើឲ្យយុទ្ធជនទាំង18នាក់នោះស្លាប់ដូចជាពួកប៉ាឡេស្ទីនចាប់អ៊ីស្រាអែលជាចំណាប់ខ្មាំងអញ្ចឹងហើយសៀមនឹងអាចពន្យាពេលសៀមនឹងអាចដោះលែងចំណាប់ខ្មាំងដែលជាទាហានវីរៈជនខ្មែរ18នាក់នេះបន្តិចម្ដងដើម្បីអូសបន្លាយពេលវេលាតែប៉ុណ្ណោះអញ្ចឹងក្នុងពីរចំណុចនេះបងប្អូនជារូបជាតិយើងចាំមើលថ្ងៃទី23ថ្ងៃ23នេះបើសិនជាសៀមព្រមដោះលែងទាំងអស់ហើយវីរៈយុទ្ធជនទាំងអស់បានត្រឡប់មកដោយសុខសុវត្ថិភាពទាំងអស់គ្នាយើងនាំគ្នាអបអរសាទរវីរៈយុទ្ធជនទាំងអស់គ្នា